មានគុណខ្លាំងបើតែមិនមានទេតាមតែវាយអត់មានសមត្ថភាពតែក៏មិនជីវិតទៅពីដែរតែឡើងទៅថាសំរៀនទីតាមតែប្រគួតបើបានប្រគួតទេក៏សមរមានបាត់ដូនទីជាងាយមានThank you.
ហនុមានទំនុកព្រមរបស់លោកមេដឹកនាំតូចសូមយស្ការថ្ងៃនេះ